នំបត់សំភារមួយនៅបាច់ចេកដានអ่ะមិនឃើញមុខខ្លួនឯងហើយកំបោះខ្លួនមួយ Hello Sunny You okay អ៊ំអ៊ំគេថាគេមុខខ្លួនឯងអត់ឃើញមុខគេអញ្ចឹងអូកោមកយាយបងមកដល់នេះសុំសំភារមួយសុបាយមានអារម្មណ៍ថាសុបាយមានអារម្មណ៍ថាសុបាយឲ្យបងមកនេះញឹកទេបងឆ្នាំមករាល់ឆ្នាំរាល់ឆ្នាំអត់ចាំតែក្តៅក៏មកខែត្រជាក់ក៏មកអញ្ចឹងកន្លែងនេះឈ្មោះអីដែរឈ្មោះប្រាប់ប្រាប់បាត់ឆាតការ៉ាដិនបាត់ឆាតការ៉ាដិនបាត់ឆាតការ៉ាដិនហ្នឹងមានន័យថាម៉េចហ្នឹងបាត់បាត់បាត់ហ្នឹងបាត់បាត់បាត់លោកហ្នឹងបាត់កន្លែងកន្លែងលោកបាត់បាត់ហ្នឹងហើយឆាតហើយឆាតឆាតតារាងតារាងបាត់បាត់របស់លោកហ្នឹងខ្ញុំម្ដងបងបងពេកគេរើខ្ញុំណែខ្ញុំណែណែគ្នាខ្ទើយណាណែគ្នាចង់អត់ប្រើមួយវិញណែលេខទូរស័ព្ទគ្នាក៏មានដែរប្រាប់លេខទូរស័ព្ទផងប្រាប់ទៅក៏មានប្រុសណាខលបងអូនដែរខ្ញុំចង់ប្រាប់ទេតែមែនទេដែរតែតើតើតើលោកតាថ្នោតហ្នឹងហើយតើតើលោកតាថ្នោតទៅណែកុំលេខខលមកគ្នាផងវិញហើយមានលេខបន្ទប់លេខបន្ទប់លេខមិនមែនលេខបន្ទប់លេខបន្ទប់008ចាអើយហើយអរគុណអរគុណអរគុណតើតើតើមិនខលមកគ្នានេះបញ្ចុះយាយយាយណា